ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាមួយតាក់ទងអំពីការសួរនាំពីសកម្មភាពកីឡាប្រចាំថ្ងៃជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាសូមស្វាគមន៍មកកាន់វីដេអូសន្ទនារបស់សាលា Let's Learn French ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាផងដែរថាចំពោះសាលា Let's Learn French គឺជាเพจមួយក្នុងគោលបំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាមួយទាក់ទងអំពីការសួរនាំពីសកម្មភាពកីឡាប្រចាំថ្ងៃអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលម្អិតអំពីពាក្យក៏ដូចជាឃ្លានីមួយៗយើងមកអានការសន្ទនានេះទាំងអស់ Faites-vous du sport tous les jours? Oui, parfois je fais du football ou je fais de la natation. Et vous? Moi, le matin, je fais de la course à pied et le soir, je fais du vélo. Vous savez jouer au badminton? Voulez-vous jouer avec moi ce soir? Oui, je sais jouer. Bon, à ce soir, au jardin public devant le grand hôtel. D'accord, on se voit ce soir. មកឥឡូវនេះយើងមកអានការសន្ទនានេះឡើងវិញទាំងអស់គ្នា Faites-vous du sport tous les jours? Oui, parfois je fais du football ou je fais de la natation. Et vous? Moi, le matin, je fais de la course à pied et le soir, je fais du vélo. Vous savez jouer au badminton? Voulez-vous jouer avec moi ce soir? Oui, je sais jouer. Bon, à ce soir, au jardin public devant le grand hôtel. D'accord, on se voit ce soir. អញ្ចឹងបន្ទាប់ពីយើងបានអានពីការសន្ទនានេះរួចហើយឥឡូវនេះយើងមកសិក្សាអំពីពាក្យក៏ដូចជាឃ្លានីមួយៗអញ្ចឹងយើងមកមើលឃ្លាទី1របស់យើងគេសួរថា Faites-vous du sport tous les jours? Faites-vous du sport tous les jours? អញ្ចឹងនៅក្នុងឃ្លានេះដែរអ្នកទាំងអស់គ្នាឃើញមានកិរិយាសព្ទមួយគឺ fait គឺមកពីកិរិយាសព្ទ faire គឺជាកិរិយាសព្ទក្រុមទី3អញ្ចឹងចំពោះ verb faire នេះដែរគឺខ្ញុំបានធ្វើវីដេអូមួយទាក់ទងអំពីការបំបែកក៏ដូចជាការប្រើប្រាស់លម្អិតរបស់កិរិយាសព្ទ verb faire អញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដើម្បីស្វែងរកវីដេអូ verb faire នេះអញ្ចឹងចំពោះឃ្លានេះដែរ Faites-vous du sport tous les jours? Faites-vous du sport tous les jours? យើងមានន័យថាតើអ្នកហាត់កីឡារៀងរាល់ថ្ងៃមែនដែរឬទេចម្លើយរបស់គេគឺថា Oui, parfois je fais du football ou je fais de la natation. Et vous? Oui, parfois je fais du football ou je fais de la natation. Et vous? អញ្ចឹងចម្លើយរបស់គេគឺថា Oui អញ្ចឹង Oui មានន័យថាគេនឹងហាត់កីឡារៀងរាល់ថ្ងៃអញ្ចឹងបន្តមកទៀតគេថា parfois គឺមានន័យថាពេលខ្លះអញ្ចឹង le football មានន័យថាបាល់ទះ et la natation មានន័យថាកីឡាហែលទឹកអញ្ចឹងជារួមមកឃ្លាមួយនេះមានន័យថាបាតឬមួយក៏ចាស់ពេលខ្លះខ្ញុំលេងបាល់ទះឬមួយក៏ខ្ញុំលេងកីឡាហែលទឹកឬមួយក៏ខ្ញុំហែលទឹកបន្ទាប់មកគេសួរ et vous ចុះអ្នកវិញហ្នឹងហើយបន្ទាប់ពីយើងបានឆ្លើយប្រាប់ទៅកាន់គេរួចហើយយើងក៏ចង់ដឹងអំពីចម្លើយរបស់គេដែរ et vous ចឹងចម្លើយរបស់គេគឺថា moi le matin je fais de la course à pied et le soir je fais du vélo moi le matin je fais de la course à pied et le soir je fais du vélo អញ្ចឹងចំពោះឃ្លានេះដែរយើងមើល la course à pied គឺយើងមានន័យថារត់អញ្ចឹងយើងរត់ហាត់ប្រាណគឺគេប្រើពាក្យនេះឯមួយទៀត le vélo គឺមានន័យថាកង់អញ្ចឹងចំពោះឃ្លានេះដែរយើងមានន័យថាខ្ញុំនៅពេលព្រឹកខ្ញុំរត់ហាត់ប្រាណហើយនៅពេលល្ងាចខ្ញុំជិះកង់ឯឃ្លាបន្ទាប់មកទៀតរបស់យើងគេសួរថា Vous savez jouer le badminton? Vous avez joué le badminton? ចឹងចំពោះ le badminton មានន័យថាគឺជាកីឡាមួយដែលកីឡាវាយសីឬមួយក៏កីឡាវាយរ៉ាកែតអញ្ចឹងចំពោះឃ្លារបស់យើងគេសួរថាតើអ្នកចេះលេងកីឡាវាយរ៉ាកែតដែរឬទេឬមួយក៏អ្នកចេះលេងសីដែរឬទេបន្ទាប់មកគេក៏មានសំណួរមួយទៀត Voulez-vous jouer avec moi ce soir? Voulez-vous jouer avec moi ce soir? អញ្ចឹងឃ្លានេះដែរមានន័យថា
តើអ្នកចង់លេងជាមួយខ្ញុំទេពេលល្ងាចនេះឯចម្លើយរបស់គេវិញគេថា Oui je sais jouer Oui je sais jouer បាទខ្ញុំចេះលេងអញ្ចឹងចេះលេងអីគឺចេះលេងវាយរ៉ាកែតហ្នឹងឯងបន្ទាប់មកទៀតគេថា Bon à ce soir au jardin public devant le grand hôtel Bon à ce soir au jardin public devant le grand hôtel អញ្ចឹងមានន័យថាអញ្ចឹងល្ងាចនេះជួបគ្នានៅសួនច្បារសាធារណៈពីមុខសន្តាគារ Grand Hotel ឯឃ្លាចុងក្រោយរបស់យើងគេថា D'accord on se voit ce soir D'accord on se voit ce soir អញ្ចឹងមានន័យថាយល់ព្រមជួបគ្នាពេលល្ងាចនេះអញ្ចឹងចំពោះការសន្ទនាខាងលើនេះគឺខ្ញុំផ្ដោតសំខាន់ទៅលើប្រធាន Wu អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយថាចំពោះប្រធាន Wu គឺជាប្រធានមួយដែលយើងប្រើប្រាស់ចំពោះការសួរនាំគ្នាជាលក្ខណៈផ្លូវការវាមិនមែនជាលក្ខណៈស្និទ្ធស្នាលឬមួយក៏មិត្តភក្តិជិតស្និទ្ធនោះទេអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់សួរទៅកាន់មិត្តភក្តិជិតស្និទ្ធរបស់អ្នកទាំងអស់គ្នាឬមួយក៏ក្រុមគ្រួសារអ្នកទាំងអស់គ្នាអាចជំនួសកន្លែង Wu ដោយប្រើប្រាស់ប្រធាន Tu ឧទាហរណ៍ជាក់ស្ដែងនៅក្នុងឃ្លារបស់យើងគេសួរថា Faites-vous du sport tous les jours Faites-vous du sport tous les jours អញ្ចឹងបើអ្នកទាំងអស់គ្នាចង់ជំនួសកន្លែង Wu ដោយប្រើប្រាស់ប្រធាន Tu វិញយើងបាន Fais-tu du sport tous les jours Fais-tu du sport tous les jours អញ្ចឹងឃ្លាទាំងពីរនេះគឺមានន័យដូចគ្នាឯឃ្លាមួយទៀតគឺ Vous savez jouer au badminton Vous savez jouer au badminton អញ្ចឹងបើសិនមកអ្នកទាំងអស់គ្នាចង់ជំនួសកន្លែងនេះដោយប្រើប្រធាន Tu វិញគឺយើងបាន Tu sais jouer au badminton Tu sais jouer au badminton អញ្ចឹងឃ្លាពីរនេះគឺមានន័យដូចគ្នាឯឃ្លាមួយទៀត Voulez-vous jouer avec moi ce soir Voulez-vous jouer avec moi ce soir អញ្ចឹងបើយើងចង់ជំនួសដោយប្រធាន Tu យើងអាចប្រើបានថា Veux-tu jouer avec moi ce soir Veux-tu jouer avec moi ce soir អញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាផងដែរថានៅក្នុងភាសាបារាំងឃ្លាមួយប្រសិនបើយើងមានកិរិយាសព្ទចាប់ពី2ឡើងទៅកិរិយាសព្ទទី1គឺយើងចាំបាច់ត្រូវធ្វើការបំបែកឯកិរិយាសព្ទទី2គឺយើងត្រូវរក្សាទុកឲ្យវានៅដដែលគឺយើងរក្សាទុកជាកិរិយាសព្ទដើមដដែលយើងមិនធ្វើការបំបែកទេយើងបំបែកតែកិរិយាសព្ទទី1មួយទេអញ្ចឹងឧទាហរណ៍នៅក្នុងឃ្លារបស់យើងគេសួរថា Voulez-vous jouer avec moi ce soir Voulez-vous jouer avec moi ce soir អញ្ចឹងអ្នកទាំងអស់គ្នាឃើញ Voulez គឺមកពីកិរិយាសព្ទដើមគឺ vouloir អញ្ចឹងគឺគេធ្វើការបំបែកចំណែកឯកិរិយាសព្ទទី2 jouer គឺគេរក្សាទុកជាកិរិយាសព្ទដើមដដែលគឺយើងមិនត្រូវធ្វើការបំបែកទេអញ្ចឹងយើងត្រូវបំបែកកិរិយាសព្ទទី1ឯកិរិយាសព្ទទី2គឺយើងរក្សាទុកឲ្យនៅដដែលអញ្ចឹងចំពោះវីដេអូទាក់ទងអំពីការសន្ទនាសួរនាំអំពីសកម្មភាពកីឡាត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចប្រើប្រាស់វីដេអូមួយនេះដើម្បីធ្វើការសន្ទនាក៏ដូចជាការសួរនាំគ្នាទាក់ទងអំពីការលេងកីឡាអញ្ចឹងអរគុណចំពោះការចំណាយពេលវេលាក្នុងការទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup Au revoir